បាទជំរាបសួរបងប្អូនកាំបិតកងរបស់យើងឥឡូវយើងរៀបចំជូនបងប្អូនយើងនៅតាមខេត្តបាទយើងវេចខ្ចប់ជាមួយថង់នេះអញ្ចឹងមុននឹងដាក់ចូលថង់គឺយើងធ្វើការយកស្កុតរុំមកនេះណាយើងរុំភ្ជាប់ចេះដើម្បីកុំឲ្យគេកាន់អីទៅវាមុតដៃឬក៏វាធ្លុះថង់ធ្លុះអីចឹងហ្នឹងការពាររក្សាសុវត្ថិភាពក្នុងការកាន់ការដឹកជញ្ជូនបាទគឺយើងយកស្កុតនេះយើងរុំវាជាប់ផ្អឹបមួយជាមួយនេះអញ្ចឹងពេលបងប្អូនយកទៅប្រើទៅស្រាយស្កុតនឹងចេញណាបាទហើយអានេះមួយឈុតអត់មានថែមកូនកាំបិតក្រៅទេ18ដុល្លារហើយអានេះគឺមានការថែមខាងក្រៅមួយគូណាអញ្ចឹងមួយឈុតមួយឈុតនេះវា18បូកមួយគូនេះវា5រៀលទៀតអឺ23អានេះណា23រៀលអញ្ចឹងគឺយើងរុំក្នុងករណីបងប្អូនយកកូនកាំបិតណាសកួរខាងក្រៅគឺយើងរុំវាជាប់ជាមួយអាហ្នឹងបាទយើងរុំអាតូចតូចនេះឲ្យឲ្យវានៅកន្លែងហ្នឹងហើយយើងរុំនេះពីលើទៀតហ្នឹងវាអត់មុតដៃហើយក៏វាអត់ជ្រុះទៅណាដែរហើយចាំយើងដាក់ថង់ចូលមួយតង់ទៀតណាបាទអញ្ចឹងសម្រាប់បងប្អូននៅតាមខេត្តគឺយើងដាក់តាមរយៈវរៈមុនធម្មហើយបងប្អូននៅភ្នំពេញគឺយើងដឹកតាម Grab ណានៅភ្នំពេញសេវាតាមចិត្តឆ្ងាយបើនៅតាមខេត្តសេវាតែ6000ចប់រឿងបាទធូរថ្លៃទេស្រួលតែ6000ដល់ហ្មងណាតែបើនៅភ្នំពេញតាមចិត្តឆ្ងាយនៅភ្នំពេញពេលខ្លះក៏5000អញ្ចឹងទៅបើនៅចិត្តបើនៅឆ្ងាយក៏7 8000 10000 15000ក៏មានដែរតាមចិត្តឆ្ងាយណាបងប្អូនដែលប្រើ Grab ដឹងស្រាប់ហើយសេវានៅភ្នំពេញអត់ទៀងទាត់ទេហើយបងប្អូនខ្លះថានៅភ្នំពេញស្មាននៅ free សេវាអត់ទេនៅភ្នំពេញពេលខ្លះសេវាថ្លៃជាងខេត្តទៅទៀតណាបាទខេត្តអត់ពិបាកទេ6000ដាក់វរៈមន្ធំទៅប្រយដាក់ថ្ងៃនេះស្អែកដល់ហើយខេត្តតែបើនៅភ្នំពេញយើងប្រើ Grab ណាដឹកថ្ងៃហ្នឹងដល់ថ្ងៃហ្នឹងប៉ុន្តែទោះត្រង់ថាសេវាវាទៀងទាត់វាតាមចិត្តតាមឆ្ងាយព្រោះគេគិតគីឡូណាក្នុងការដឹកជញ្ជូនបាទតែវាតន់ចិត្តដឹកថ្ងៃដឹកម៉ោងនេះគឺដល់ម៉ោងនេះតែម្ដងហ្នឹងនៅនៅភ្នំពេញយើងប្រើ Grab បាទអញ្ចឹងបងប្អូនចង់បានកាំបិតនេះបន្តកំងបានណាហើយអានេះគឺប្រអប់ផ្លែកាំបិតទេដែលយើងដោះយកមកចាប់បាទយើងហែកយកមកចាប់ហ្នឹងបាទអរគុណបាទអរគុណច្រើនបងប្អូន។